សួស្តីបងប្អូនទាំងអស់គ្នា។សម្រាប់នៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញឲ្យបងប្អូនឲ្យបានស្គាល់អំពីប្រភេទកាមេរ៉ាប្រើ solar មួយនេះសម្រាប់អតិថិជនបងប្អូនណាដែលនៅតាមខេត្តដាច់ស្រយាលឆ្ងាយឆ្ងាយអីចង់ប្រើកាមេរ៉ាអញ្ចឹងបងប្អូនអាចងាកមកប្រើជាប្រភេទកាមេរ៉ានេះបានណា។សម្រាប់កាមេរ៉ានេះដែរយើងប្រើជាប្រភេទ SIM ប្រើ solar មិនបាច់ចាំមានភ្លើងមិនចាំមានអ៊ីនធឺណិតទេ។បងប្អូនអាចបញ្ចូលលុយត្រឹមតែ1ដុល្លារក្នុងមួយខែបងប្អូនអាចប្រើប្រាស់ទៅលើប្រភេទកាមេរ៉ា solar នេះបាន។សម្រាប់កាមេរ៉ា solar នេះមានទូនពីរប្រើបានទាំងយប់ទាំងថ្ងៃទៅលើទាំងយប់ទាំងថ្ងៃហើយសម្រាប់ lens វិញដែរក៏បងប្អូនអាចប្រើបានក្នុងពេលតែមួយគឺ4 lens អញ្ចឹងបងអាចបងប្អូនអាចមើលបាន4ប្លង់ណា។សម្រាប់ color គឺច្បាស់ទាំងយប់ទាំងថ្ងៃមានទាំង color យប់។សម្រាប់ប្រើប្រាស់បងប្អូនអាចនៅពេលដែលអាចប្រើជាឆ្វេងស្ដាំបាននៅពេលដែលមានមនុស្សដើរកាត់កាមេរ៉ាសម្រាប់កាមេរ៉ាគឺមានចលនាឲ្យតែមានចលនានៅមុខកាមេរ៉ាគឺកាមេរ៉ានោះនឹងឲ្យព័ត៌មានទៅម្ចាស់ផ្ទះទៅស្វ័យប្រវត្តិតែម្ដងហើយថ្មវិញគឺបងប្អូនអាចប្រើប្រាស់លើ24ម៉ោងលើ24ម៉ោងអត់អត់ពិបាកប្រើក្នុងការប្រើប្រាស់ទេសម្រាប់ថ្មគឺកាន់ល្អទោះមេសង្គមតិចតិចក៏មានប្រសាកភ្លើងដែរហើយបើបងប្អូនចាប់អារម្មណ៍ចង់ប្រើប្រាស់ជាកាមេរ៉ា solar នេះអាចទំនាក់ទំនងតាមលេខខាងក្រោមឬ inbox ចូល page បានអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ។